ភ្នំនាងកងរីនៅឃុំពងរស្រុករលាបអៀខេត្តកំពង់ឆ្នាំងមានភ្នំមួយខ្ពស់ជាងគេមើលពីចម្ងាយទៅឃើញដូចមនុស្សដេកកាប់មុខសណ្ដោខ្លួននៅលើភ្នំនោះមានរុក្ខជាតិតូចធំដុះជាច្រើនដូចភ្នំឯទៀតនៅជុំវិញនោះដែរតែផ្លែជាងគេនៅត្រង់ជាងគេភ្នំនោះមានម្អមដុះច្រើនណែនតែនតាប់អ្នកស្រុកនៅជុំវិញភ្នំនោះ គេមិនបរិភោគម្អមនោះទេព្រោះគេលើចាស់ៗដំណាលថាម្អមនោះកើតពីរោមយោនីនាងកងរីយក្ខិនីជាមហេសីព្រះពុទ្ធសែនហើយគេសន្មតថាម្អមនោះជារោមយោនីនៃនាងកងរីនោះឯងមិនតែប៉ុណ្ណោះនៅលើភ្នំនោះមានត្បាល់ថ្មមួយធំតាំងពីបរាណមកមិនដឹងជានរណាសាងសង់ទេពួកអ្នកឡើងដល់ទីនោះ លុះតែយកអងរែបុកតបាល់ថ្មនោះទើបមិនចាញ់ហើយនឹងបានសុខសប្បាយនេះជាជំនឿអ្នកស្រុកដែលមានមកតាំងពីបុរាណកាលរឿងនាងកងរីមានសេចក្តីសង្ខេបដូចតទៅនេះកាលពីព្រេងនាយមានសេដ្ឋីម្នាក់នៅនគរមួយជាមនុស្សឥតកូនបាននាំប្រពន្ធទៅបន់ស្រន់សុំកូននៅដើមជ្រៃមួយ ក្រោយពីបន់ប្រពន្ធមានកូនដល់ពីរនាក់សុទ្ធតែស្រីលោកបានកូនហើយជាថ្មីធ្លាក់ខ្លួនជាអ្នកតលក្ររកអាហារចិញ្ចឹមកូនគ្មានក៏បរទេះដឹកកូនទាំងដល់ពីរនាក់ទៅប្រោចចោលនៅក្នុងព្រៃជ្រៅមួយក្រោយពីឪពុកប្រោចចោលកូនទាំងដល់ពីរនាក់ក៏នាំគ្នាដើរក្នុងព្រៃទៅដល់នគរមួយជានគរយក្ខស្រីឈ្មោះនាងសន្ធមារ យក្ខស្រីនោះមានកូនស្រីមួយឈ្មោះនាងកងរីនាងសន្ធមារបានឃើញនាងទាំងដល់ពីរនាក់ក៏ដំណែងខ្លួនជាមនុស្សស្រីនាំយកនាងទាំងនោះទៅទុកក្នុងប្រាសាទរបស់ខ្លួនឲ្យបំរើនាងកងរីជាកូនកាលនាងដល់ពីរនាក់ដឹងថានគរនោះជានគរយក្ខនាងសន្ធមារជាយក្ខិនីហើយក៏នាំគ្នារត់ចេញនាងសន្ធមារ បានទៅតាមរកឃើញនាងទាំង12បានជាមហេសីព្រះបាទរតសិទ្ធនៅនគរមនុស្សក៏ដំណែងខ្លួនជាស្រីក្រមុំបានធ្វើជាមហេសីព្រះបាទរតសិទ្ធនោះដែរហើយនាងសុធមាពុតធ្វើជាឈឺធ្ងន់ញុះញង់បែបឲ្យទូលព្រះបាទរតសិទ្ធឲ្យឆ្កៀលផ្នែកនាងទាំង12នាក់យកមកធ្វើជាថ្នាំព្យាបាលរោគខ្លួន នឹងឲ្យយកនាងទាំង12នាក់ដែលកំពុងមានកលគ្រប់គ្នាទៅទុកក្នុងរណ្ដៅមួយជាមួយគ្នាបងអត់អាហារហើយឲ្យយកគ្រាប់ភ្នែកនាងទាំង12នាក់ទៅទុកក្នុងឃ្លាំងឯនគររបស់ខ្លួនឲ្យនាងកងរីជាកូនខ្លួនថែរក្សាបណ្ដានាងទាំង12នាក់នោះនាងបងដល់មួយនាក់ត្រូវគេឆ្កៀលភ្នែកទាំងសងខាង ឯនាងពៅត្រូវគេឆ្កៀលផ្នែកតែម្ខាងដោយមកពីជាតិមុននាងពៅឆ្កៀលផ្នែកត្រីតែម្ខាងដែរនាងទាំង12បានមានគរនោះនាងពៅបានព្រះពោធិសត្វមកចាប់ប្តីវេលាបងៗកើតកូនមកភ្លាមគេក៏ហែកកូនចែកគ្នាស៊ីអស់ចំណែកនាងពៅកើតកូនមកឲ្យឈ្មោះថាពុទ្ធសែនហើយលាក់ទុកមិនឲ្យបងៗដឹងទេ ចំណេរកាលមកខាងក្រោយវេលាពុទ្ធសែនធំពេញវ័យឡើងនាងសន្ធមារដឹងថាជាកូននាងទាំង12ក៏ប្រើឲ្យរតសែននាំសម្បត្តិទៅឲ្យនាងកងរីដោយដាក់សេចក្តីថាបើពុទ្ធសែនមកដល់យប់ឲ្យស៊ីទាំងយប់ដល់ថ្ងៃឲ្យស៊ីទាំងថ្ងៃតែជាភ័ព្វរបស់ពុទ្ធសែន នៅពេលចេះសេះទៅដល់ពែកកណ្ដាលព្រៃមហាឥសីបានឃើញពុទ្ធសែនកំពុងផ្ទុំលក់នឹងឃើញសម្បត្តិដែលចងនៅសេះមហាឫសីបើកសម្បត្តិនោះមើលយល់នៃសេចក្តីហើយក៏ហែកសម្បត្តិនោះចោលហើយសរសេរសម្បត្តិជាថ្មីថាបើពុទ្ធសែនដល់យប់ឲ្យរៀបការទាំងយប់បើដល់ថ្ងៃឲ្យរៀបការទាំងថ្ងៃពេលដែលពុទ្ធសែនទៅដល់នគរយក្ខ នាងកងរីបានឃើញសបុត្រក៏រៀបការជាមួយនឹងពុទ្ធសែនភ្លាមព្រះពុទ្ធសែនបានសោយរាជ្យនៅនគរយក្ខមិនយូរប៉ុន្មាន
đòi nghiêng còn rây thoai đầm nâng ông pi pro srei phânết mì đà lúc nâng ông pi thnam xâm rạp đạp phânết ảo chía hai nâng thnam xâm rạp bọc tư cao chía tập xâm một chì phânông bán có trông luộc rốt chào nghiêng còn rây thang ạ triệt nghiêng còn rây bàn phú đầm nào rốt tam bốt tử sáng tài nghiêng tam mần toàn xó nghiêng có ca túc dung sao bào khuôn slap nơi gần đà prầy rục cài niếng có khlái tư chi phnom mùi đài nẹ sọc hai thá phnom niêng còn rầy bột sản có mọc đo mà cô vinh đào sơ vật tập hiệp trông đặt nam cài phnê miệt đá nâng miệt đá thông thèng ốc ao chi lãng hái trông xâm lắp niêng son thơ miệt tử trông bàn sau rí châm nuộc bầy đá chia sọc san sọc sinh san rồi hốt đó trông châu tì vật cột ai xa chỉ trái nị dê trừ nịa thả khmói niên con rầy đã slap nơi mọt tập nút các ban thì phnom con rầy hai thả nơi chất phnom con rầy miến phum pi chmô phum cầm bông hai mũi nâng phum cầm bông lề mùi phnom cầm bông hai chi ti đại niên con rầy srai hai bút tử sàn phnom cầm bông lề chi ti đại bút tử sàn lề trừ cả niên con rầy chúng bố bắt về phía từ lời rương bất xa niên con rầy rương bất xa niên con rầy rương niên trang đập phí chi rương mũi là bầy là bán nâng chút chếp nơi khốn nông xung cung khmái đôi rương niên ca cây đài lại khi trong rương ca cây là bầy khó tia nơi khốn nông xung cung trong ông bơ phát cơ bắt ra bỏ niên ca cây hãy trời cắt tốt ra hà chi vật bóng ai rương bất xa niên con rầy ລະໃບຕໍ່ຄືໃນក្នុងສັງຄົມຂ្មែរព្រោះតែជារឿងស្នេហាដ៏រំភើបកំសត់ស្មោះត្រង់រវាងពុទ្ធសាសន៍និងនាងកងរីសោតនីតកម្មនៅក្នុងរឿងស្នេហានេះបានឆ្លុះបញ្ចាំងឲ្យឃើញអំពីបរិយាកាសសង្គមខ្មែរការសម័យអតីតកាលជាច្រើនបែបយ៉ាងតាមការសិក្សាសាច់រឿងយើងឃើញរឿងភ្ជាប់ជាពិសេសទៅនឹងទៅលើទ្រឹស្ដីផលកម្ម tạm bài Phật sát nà nị dũng, niên bì đọc đọc, cao chanh bì ca bom sẵn xông côn rồi bỏ xịt thầy bà đây bà bốn. Hỡi, đòi miên cam bìa về rìa bì chiệt mũn, niên bì đọc đọc trời kê khuét chìa phần nè chàng xong kháng, dọc tự đắc nực nông ổn đồn bằng ổn à hà, ổn khuyên nhà kháng, rồi hốt hai côn khuôn ai xí chí châm nây à hà. Niên bử, miên ế đìa bọc sốt, hai miên bị diệt lõ, squat post squat tử, squat bon squat bạc, chiêng niêng bòn bòn, prosod bàn bọt mũi cho một bột tử sản, hai chi châm lẹ túc rồi hốt đò thùng, bột tử sản thứ đâm nào từ nở cổ dế, hai bàn riệp cá chi mùi niêng còn rầy, đại khai từ chi rương snai hà mũi đò cua oi, trùm phớp, sọ tập nệch rồi viên bột tử sản nâng niêng còn rầy, bật trái rồi bò dạ khăn ní, xoan thầm mía, ស្រត្រូវតពុជរបស់ពុទ្ធសែនទស្សិកដីស្នេហារបស់ពុទ្ធសែនទៅលើនាងកងរីមានទំហំប៉ុណ្ណាក៏ដោយហើយទោះនាងកងរីស្រឡាញ់ថ្នាក់ថ្នមពុទ្ធសែនយ៉ាងណាក្តីក៏ពុទ្ធសែនសុកចិត្តបោះបង់ចោលនាងដែរព្រោះគេត្រូវលួចយកគ្រាប់ភ្នែកទៅព្យាបាលឲ្យម្ដាយនិងម្ដាយមីងឲ្យបានជាដាច់ខាតសូម្បីសាច់រឿងបានបង្ហាញពីជំនឿ ទៅលើការបំស្រន់អាគមវេទមន្តយៈប្រែក្រឡាយ៉ាងណាក៏ដោយក៏សាច់រឿងមានទំនាក់ទំនងទៅនឹងវិជាសាស្ត្រនិយមយ៉ាងស៊ីជម្រៅណាស់ផងដែរនាងកងរីដែលមានស្នេហាស្មោះត្រង់ភក្តីស្រឡាញ់ស្វាមីខ្នាតពេកនាងបាននាំរដ្ឋសែនចូលនៅក្នុងរាជវាំងហើយបញ្យលប្រាប់រដ្ឋសែនអំពីភ្នែកដែលខ្វេះយកមកទុកហើយនឹងថ្នាំដែលគេអាចយកទៅដាក់លើភ្នែក នោះឲ្យជាប្រើការបានដូចមុនវិញត្រង់នេះយើងអាចសន្មតបានថាអ្នកកវីនិពន្ធខ្មែរចំនួននោះបានយល់ហើយងាកមករកវិជាសាស្ត្រទៅអនាគតវិញលែងជាទៅលើមុនអាគមដែលគ្មានសមហេតុផលផងដែរបើយើងងាកមកសិក្សាអំពីសង្គមវិញពេលនោះគឺជារបបសង្គមសក្តិភូមិស្រុកទេសសម័យនោះ ហាក់ពុំមានច្បាប់ទម្លាប់អ្វីសោះឡើយកិច្ចការអ្វីៗគេហាក់ពឹងផ្អែកទៅលើស្ដេចស្ដេចជាព្រះអាទិទេពជាអ្នកធំ
ជាអ្នកសម្រេចជោគវាសនាប្រជារាស្ត្រគ្រប់គ្រប់គ្នាបានសាច់រឿងហាក់មានជំនឿយ៉ាងខ្លាំងទៅលើទ្រឹស្ដីពុទ្ធិនិយមដែលមានធម៌មេត្តាករុណាអាណិតអាសូរគ្នាទៅវិញទៅមកជាគោលធម៌អប់រំយ៉ាងធំនៅក្នុងលទ្ធិពុទ្ធនិយមតែភាពកាចសាហាវយ៉ាងខ្លាំងនៅក្នុងសង្គមសម័យនោះគឺសិទ្ធិបានយកកូនទៅបបោះបងចោលនៅកណ្ដាលព្រៃស្ងាត់ហើយមនុស្ស ដល់ទៅ12នាក់ត្រូវគេខ្វេះឆ្កៀលភ្នែកយកទៅឃុំទុកនៅក្នុងអណ្ដូងរោងដីដែលរឿងខុសសិលធម៌យ៉ាងខ្លាំងទាំងខាងសិលធម៌ពុទ្ធសាសនាទាំងខាងសិលធម៌សង្គមមនុស្សកាមកិលេសតណ្ហាក្រាស់ខ្មុកមិនចេះស្កប់ស្កល់នាងពីរដដប់ដែលមានរូបសម្រស់ល្អដូចទេពធីតាបានត្រូវព្រះមហាសត្វជ្រើសតាំង ឲ្យคล้ายទៅជាสนมរបស់ព្រះអង្គទាំង12នាក់ប៉ុណ្ណឹងហើយនៅតែមិនស្កប់ស្កល់ទៀតយក្ខិនីសន្ធមារដែលคล้ายខ្លួនជាស្រីក្រមុំស្អាតក៏ត្រូវព្រះអង្គបញ្ជាឲ្យគេនាំមកថ្វាយតែងតាំងជាสนมឯកផងដែរយក្ខិនីសន្ធមារដែលចេះមន្តអាគមដំណៃខ្លួនជាស្រី ក្រមុំមានរូបល្អដាច់គេហើយបានคล้ายខ្លួនជាអគ្គមហេសីស្ដេចទៀតផងតែនៅតែជឿកម្មផលអាក្រក់មិនបានត្រូវចាញ់រដ្ឋីរបស់ពុទ្ធសែនបាត់បង់កូនស្រីគឺនាងកងរៃផងទាំងនគរក៏ត្រូវរលត់រលីអស់តែម្ដងផងបាទពុកម៉ែបងប្អូនខ្ញុំបាទសូមបញ្ចប់អត្ថបទរឿងភ្នំនាងកងរៃ នៅខេត្តកំពង់ឆ្នាំងសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសិនសូមអរគុណរកការតាមដាននិងទស្សនាហើយក៏សូមធ្វើការអភ័យទោសរកកំហុសខុសឆ្គងដែលធ្វើការអត្ថាធិប្បាយទៅមានភាពល្អល្អមិនច្បាស់ដល់ប្រការណាមួយឬខុសអក្ខរៈរត់ផងដែរខ្ញុំបាទសូមអរគុណដល់ពុកម៉ែបងប្អូនរកការជួយគ្រប់គ្រងនិងជួយចិច្ចសាប់ស្ក្រាបដើម្បីតាមដានព័ត៌មានក៏ដូចជាវីដេអូជាច្រើនទៀតផងដែរខ្ញុំបាទសូមអរគុណសូមគោរពលា